រតនានិមន្តព្រះភិក្ខុវិរិយធម្មោទាធេននិមន្តមកកាន់ទីនេះដើម្បីអាននៅជីវប្រវត្តិសង្ខេបរបស់ឧបាសិកាទាំងដានអរទាំងទីហេតុសូមខ្ញុំកាប់ណាសូមក្រាបថ្វាយបង្គំព្រះរតនត្រ័យដល់សេចក្តីគោរពសូមក្រាបថ្វាយបង្គំព្រះបជានិងវេលើដោយប្រគុណម្ចាស់ប្រតិគុណគ្រប់វត្តទាំង4វត្តនៅជំវិញទីក្រុងស៊ីដនីនេះសូមចំណានពរចំពោះកូនចៅជាសាច់សាលោហិតនិងបងប្អូនញោមញាតិទាំងអស់ដែលបានឆ្លាញ់រាប់អានក្រុមគ្រួសារលោកយាយត្រាន់ធិហេតនិងលោកតាត្រាន់ដានយើងខ្ញុំគណៈអាត្មាភាពតំណាងឲ្យក្រុមគ្រួសារសូមថ្លែងអំណរគុណជាទេបរមាក្នុងការអញ្ជើញចូលរួមនៅក្នុងឱកាសនេះជាបន្តទៀតអាត្មាភាពនិងខ្ញុំគណៈអាត្មាភាពនិងសូមថ្លែងជូនជំរាបជូននិងប្រគេននៅប្រវត្តិរូបសង្ខេបរបស់លោកឧបាសិកាត្រាន់ធិហេតជីវប្រវត្តិសង្ខេបរបស់ឧបាសិកាត្រាន់ធិហេតនិងវិយោគថារបស់កូនចៅនិងក្រុមញាតិលោកយាយឧបាសិកាត្រាន់ធិហេតប្រសូតនៅថ្ងៃទី2ខែមេសាឆ្នាំ1935ក្នុងគ្រួសារខ្មែរក្រោមនៅភូមិព្រែកបន្ទងឃុំបង្កក់ស្រុកបៃឆៅខេត្តឃ្លាំងកម្ពុជាក្រោមមាតានាមលោកអបិតានាមលោកតាឈិតមាតានាមលោកយាយភុំជាអ្នកគោរពរាប់អានស្រឡាញ់ព្រះពុទ្ធសាសនាយ៉ាងខ្ជាប់ខ្ជួនគាត់មានបងប្អូនចំនួន3នាក់សុទ្ធតែស្រីហើយលោកយាយឧបាសិកាត្រាន់ធិហេតគឺជាបងស្រីធំបង្អស់នៅក្នុងគ្រួសារប្អូនស្រីទី2ឈ្មោះត្រឹងធីញងនិងប្អូនស្រីទី3ជាប្អូនស្រីពៅឈ្មោះត្រឹងធីសាវេនសូមជម្រាបបញ្ជាក់ថាប្អូនស្រីទាំងពីរប្អូនស្រីទី2ឈ្មោះត្រឹងធីញងបានធ្វើការមរណៈទៅហើយនៅស្រុកកំណើតនៃទឹកដីកម្ពុជាក្រោមសពថ្ងៃនៅតែប្អូនស្រីពៅឈ្មោះត្រឹងធីសាវេនម្នាក់ប៉ុណ្ណោះនៅមានជីវិតនិងកំពុងរស់នៅប្រទេសអូស្ត្រាលីក៏គួរកប់3បញ្ជាក់ជូនញោមញាតបានជ្រាបដែរថាបងប្អូនស្រីទាំង3នាក់របស់គាត់នោះមានឪពុករួមគ្នាប៉ុន្តែម្ដាយទីតីពីគ្នាគឺកូនស្រីទី1ម្ដាយមិនអើកូនស្រី1ម្ដាយម្នាក់ដោយហេតុថាពេលលោកយាយធិហេតប្រសូតមកមិនយូរប៉ុន្មានមេត្តារបស់គាត់ក៏អនិច្ចកម្មចោលបាត់ទៅរីឯលោកយាយធីញងនិងលោកយាយធីសាវេនក៏សិតតែកំព្រាមេត្តាពីកុមារភាពដូចគ្នាទាំងអស់ថ្មីត្បិតថាពួកគាត់ទាំង3នាក់មានមេត្តាទីតីផ្សេងពីគ្នាក៏ពិតមែនក៏ប៉ុន្តែលោកយាយធីហេតស្រឡាញ់រាប់អានចិត្តស្និទ្ធជាមួយបងប្អូនស្រីទាំងពីរនាក់របស់គាត់ល្អណាស់គឺគាត់បានជួយទំនុកបម្រុងប្អូនស្រីទាំងពីរនាក់នោះឲ្យមានជីវភាពសមរម្យនិងជាពិសេសដូចញោមញាតបានជ្រាបហើយថាលោកយាយធីហេតបានប្រឹងខិតខំតស៊ូធ្វើការយ៉ាងស្វិតស្វាញដើម្បីសន្សំប្រាក់កាសមកធានាប្អូនស្រីពៅរបស់គាត់គឺលោកយាយត្រឹងធីសាវេនព្រមទាំងកូនកូនទាំង7នាក់អំពីមាតុភូមិកម្ពុជាក្រោមឲ្យបានតាំងទីលំនៅជាថ្មីនៃទឹកដីប្រទេសអូស្ត្រាលីដែលសម្បូរដោយសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យមួយនេះចម្រើនវ័យបានអាយុ5ឆ្នាំក្រោយពីមាតារបស់គាត់បានអនិច្ចកម្មផុតទៅហើយដោយលោកតាត្រឹងឈិតជាបិតាជាប់បេសកកម្មបំពេញការងារជាមន្ត្រីយោធាបារាំងមិនសូវជាបាននៅផ្ទះទៀងទាត់កុមារីធីហេតក៏ត្រូវបានលោកយាយផង់ជាម្ដាយមីងទទួលយកទៅចិញ្ចឹមរក្សារហូតមកដូចដែលអ្នកម្ដាយតែងធ្លាប់បាននិទានប្រាប់ដោយផ្ទាល់អំពីជីវិតកំសត់របស់គាត់មកថាកាលពីកុមារភាពនិងយុវភាពដោយលោកយាយធីហេតអលោកយាយធីហេតរស់នៅរសាត់អណ្ដែតជាច្រើនកន្លែងរាប់តាំងពីជនបទរហូតមកដល់ទីប្រជុំជន
ដោយការផ្ញើខ្លួនជាមួយក្រុមញាតិជិតខ្លះឆ្ងាយខ្លះរហូតមកទល់នឹងពេលឈានចូលវ័យពេញរូបពេញរាងយុវកញ្ញាធីហេតក៏បានទទួលការវឹកវើផ្នែកវិជ្ជាជីវៈកាត់ដេរសម្លៀកបំពាក់នៅទីរួមស្រុកបៃឆៅនៃខេត្តឃ្លាំងទឹកដីកម្ពុជាក្រោមបញ្ចប់ការវឹកវើយុវកញ្ញាធីហេតក៏បានចូលធ្វើការក្នុងហាងកាត់ដេរមួយកន្លែងនៅទីរួមស្រុកបៃឆៅនោះតែម្ដងឆ្នាំ1956យុវកញ្ញាធីហេតដ៏ស្រស់ស្អាតបានយល់ព្រមទទួលយកចំណងស្នេហាជាមួយយុវជនខ្មែរក្រមម្នាក់ឈ្មោះត្រាំដានជាមន្ត្រីយោធាបារាំងនៃខេត្តអនីឃ្លៀងព្រេងឥន្ធនៈយោធានៅទីរួមខេត្តឃ្លៀងនាទឹកដីកម្ពុជាក្រោមមួយឆ្នាំក្រោយមកលោកត្រាំដានជាស្វាមីបានសម្រេចចិត្តផ្លាស់ប្ដូរការងារពីមន្ត្រីយោធាបារាំងនៅទឹកដីកម្ពុជាក្រោមឬកូសាំងស៊ីនមកជាមន្ត្រីរាជការនៅនាយកដ្ឋានសោតទទួសរបស់ក្រសួងឃោសនាការជាតិនៃព្រះរាជាណាចក្រកម្ពុជាវិញពេលនោះលោកស្រីធីហេតកំពុងពោផ្ទៃជិតគ្រប់ខែទៅហើយទើបមិនអាចរួមដំណើរជាមួយស្វាមីមកកាន់ព្រះរាជាណាចក្រកម្ពុជាបានគាត់ត្រូវបន្តរស់នៅទឹកដីកម្ពុជាក្រោមរហូតដល់កូនប្រុសទី1ប្រសូតរួចហើយបាន3ខែពេលមានសុខភាពរបស់គាត់ពេញលិញល្អហើយលោកស្រីធីហេតក៏ធ្វើដំណើរមករាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាស្វែងរកស្វាមីប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិមិត្តជាទីស្រឡាញ់រាប់អាននៅពេលដែលការនិទានប្រាប់អំពីខ្សែជីវិតរបស់គាត់មកត្រង់មកដល់ត្រង់វគ្គនេះតំណក់ទឹកភ្នែកចាប់ដើមហូរស្រក់កាត់ផ្ទៃមុខម៉ែជាបន្តបន្ទាប់ដោយហេតុថាពេលនោះគឺជាឈុតដែលម៉ែជាហេតុរំភើបចិត្តខុសកម្រិតដែលម៉ែស្ទើរតែមិនជឿសំបីខ្លួនឯងផ្ទាល់នៅក្នុងដំណើរមកដល់រាជធានីភ្នំពេញលោកស្រីជាហេតុមិនបានដឹងឡើយអំពីអាសយដ្ឋានរបស់លោកត្រាំដានជាស្វាមីស្នាក់នៅទីណាហើយក៏មិនមានញាតិណាម្នាក់នៅរាជធានីភ្នំពេញដើម្បីសុំស្នាក់អាស្រ័យផងទៀតគាត់បាន3កូនប្រុសដែលមានអាយុ3ខែទៅស្វែងរកស្វាមីនៅតាមទីផ្សារក្នុងគំនិតថាលោកត្រាំដានគង់នៅទីផ្សារដើម្បីរកទិញគ្រឿងឧបភោគបរិភោគថ្ងៃណាមួយមិនខានថ្ងៃទី1ផ្ដើមចេញទៅផ្សារអូរឫស្សីលោកស្រីធីហេតនិងលោកត្រាំដានក៏បានជួបគ្នានៅកណ្ដាលផ្សារអូរឫស្សីក្នុងថ្ងៃទី1នោះតែម្ដងដែលរាប់ថាជាសំណាងមួយក្នុង1000ឆ្នាំមានតែម្ដងគាត់សម្រាប់គាត់ហើយនោះក៏គឺជាសេចក្តីជឿជាក់ច្បាស់ក្នុងចិត្តថាទេវតាមកជានឹងនាំផ្លូវឲ្យគាត់បានរកជួបលោកត្រាំដានជាប្រកាសមិនខានផ្ដើមចេញពីឆ្នាំ1959នោះមកលោកស្រីធីហេតនិងស្វាមីលោកត្រាំដានបានផ្ដើមសាងសុភមង្គលរួមគ្នានៅលើទឹកដីស្ទឹងមានជ័យនៃរាជធានីភ្នំពេញជាទីដែលផ្ដល់កំណើតឲ្យបុត្រាបុត្រីរបស់គាត់ទាំងពីរប្រសូតមកជាបន្តបន្ទាប់ផងដែររស់នៅក្នុងជីវភាពមធ្យមក្រុមគ្រួសារលោកស្រីធីហេតនិងស្វាមីគឺជាគូពពេនិវេសដែលមានសន្តានចិត្តសប្បុរសនឹងបរិបូរដោយគុណធម៌យ៉ាងថ្លៃថ្លាជាទីគោរពកោតសរសើរអំពីញាតិជិតឆ្ងាយដ៏ច្រើននៅក្រោមដំបូលផ្ទះរបស់គាត់ក្រៅពីកូនកូនទាំង11នាក់របស់គេរបស់គាត់គេតែងឃើញមានសមាជិកក្រុមញាតិមកពឹងពាក់ស្នាក់នៅអាស្រ័យជាហូរហែពុំដែលដាច់ឡើយសូម្បីក្នុងកលៈទេសៈនឹងកលៈទេសៈដ៏លំបាកនិងក្រស្បៀងអាហារជាទីបំផុតក៏ដោយក៏លោកទាំងពីរទទួលជួយយកអាសាចែកចម្លែកស្បៀងចិញ្ចឹមរក្សាមនុស្សផងគ្នាពុំដែលរីរែកសោះឡើយដោយអំណាចបុណ្យដែលកើតចេញអំពីសន្តានសប្បុរសនិងគុណធម៌ខ្ពស់របស់គ្រួសារគាត់បានជួយឲ្យគ្រួសារកូនចៅមានសេចក្តីសុខហើយនៅក្នុងពេលប្រទេសជាតិកើតអសន្តិសុខច្រើនលើកច្រើនសារលោកយាយធីហេតនិងស្វាមីតែងត្រូវបានកិច្ចផុតអំពីឧបសគ្គតូចធំជានិច្ច
មានតួយ៉ាងដូចជាបានកិច្ចផុតអំពីរបបប្រៃផ្សៃខ្មែរក្រហមរួចផុតពីរបបកុម្មុយនីសរំលោភជិះជាន់ឆ្លងកាត់សមរភូមិសង្គ្រាមដែលមានគ្រោះថ្នាក់តាមបណ្ដោយព្រំដែនខ្មែរថៃហើយទីបំផុតបានមានភពវាសនាមកតាំងទីលំនៅជាថ្មីនៃទឹកដីមានសេចក្តីសុខប្រទេសអូស្ត្រាលីដំណើរជីវិតរបស់លោកជ័យធីហេតនិងស្វាមីនិងក្រុមគ្រួសារដែលមានទីលំនៅចុងក្រោយនៃប្រទេសអូស្ត្រាលីនេះជឿថាច្រើនឬតិចប្រដេចប្រគុណនិងញាតិមិត្តទាំងអស់គង់បានជ្រាបអំពីសកម្មភាពធ្វើបុណ្យទានការកសាងការផ្សព្វផ្សាយព្រះធម៌ទំនុកបំរុងប្រសង់សិក្សាទំនុកបំរុងវត្តអារាមនិងកសាងវត្តអារាមនៅក្នុងប្រទេសអូស្ត្រាលីប្រជាណាចក្រកម្ពុជាមាតុភូមិទឹកដីកម្ពុជាក្រោមលក្ខនៅមានសមិទ្ធផលសាធារណៈជាច្រើនទៀតជាស្នាដៃរបស់លោកយាយជីហេតនិងស្វាមីកូនចៅបានកសាងយើងពិតជាមិនអាចរៀបរាប់ជូនអស់បាននៅពេលនេះសូមជូនជ្រាបត្រឹមតែជាការត្រួសត្រាសប៉ុណ្ណោះដំណើរប្រព្រឹត្តក្នុងការចិញ្ចឹមជីវិតរបស់លោកយាយជីហេតដ៏មានគុណធម៌ខ្ពស់នេះក៏បានឈានចូលមកកាន់វ័យជរាភាពជំងឺផ្សេងផ្សេងមានកាចមានស្លូតបានចូលមកយាយីរូបកាយរបស់លោកយាយជីហេតមានរោគបេះដូងទឹកនោមផ្អែមឡាក់ទាំងខ្លួនលោកយាយផ្ទាល់ក៏ដូចជាកូនចៅបានខិតខំប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញទោះជាយើងទាំងអស់គ្នាបានដឹងថាមិនអាចយកជ័យជំនះបានក៏ប៉ុន្តែជាភារៈចាំបាច់មិនឈ្នះក៏នៅតែប្រយុទ្ធក្រន់ដើម្បីទាញពេលវេលាតាមបុណ្យកុសលលោកយាយធីហេតរាប់ថាជាម្ដាយមួយរូបមានបុណ្យច្រើនដោយគាត់ទទួលការប្រណិប័តថែទាំអំពីកូនចៅយ៉ាងត្រឹមត្រូវគ្រប់ពេលដោយមិនមានរអស់ឋានពេលណាឡើយពេលវេលាចេះតែកន្លងទៅសុខភាពរបស់លោកយាយជីហេតក៏កាន់តែមិនទៀងទាត់ដោយពេលទាំងខ្លួនលោកយាយផ្ទាល់ក៏បានត្រៀមខ្លួនដើម្បីទទួលយកនៅអនិច្ចតាធម៌ដែលនឹងអាចចូលមកដល់រូបរាងកាយរបស់គាត់គ្រប់ពេលផងដែរជាច្រើនលើកដល់ពេលកូនកូនប្រួយបារម្ភអំពីសុខភាពរបស់គាត់លោកយាយបានពោលប្រាប់កូនកូនថាម៉ែបានប្រុងប្រៀបខ្លួនរួចរាល់អស់ហើយពេលណាក៏ពេលនោះទៅពេលដល់លោកយាយនិយាយពាក្យដូចពោលខាងលើកាន់តែញឹកញាប់អកប្បកិរិយារបស់លោកយាយក៏ប្រែប្រួលជាស្ងប់ស្ងាត់បង្ហាញអំពីការនឿយហត់នៅក្នុងការតស៊ូជាមួយមច្ចរាជតទៅទៀតមកដល់ថ្ងៃអង្គារទី10ខែឧសភាឆ្នាំ2022វេលាព្រលប់ម៉ោង7ក្រោយទទួលទានអាហារបន្តិចលោកយាយមានអាការៈមិនស្រួលខ្លួនខ្លាំងកូនចៅក៏តាក់ទងរថយន្តសង្គ្រោះបន្ទាន់ដើម្បីជួយលោកយាយទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះទៅដល់មន្ទីរពេទ្យលោកយាយជីហេតក៏លែងដឹងខ្លួនហើយក្រុមវេជ្ជបណ្ឌិតនៅមន្ទីរពេទ្យលីវភុលបានខិតខំជួយអស់ពីលទ្ធភាពក៏ប៉ុន្តែនៅតែមិនអាចសង្គ្រោះឲ្យលោកយាយដឹងខ្លួនបានឡើយព្រមតែបានត្រឹមជួយរក្សាខ្យល់ដង្ហើមឲ្យនៅមានដើម្បីរងចាំកូនចៅពីទីឆ្ងាយឆ្ងាយបានមកទាន់ដង្ហើមរបស់គាត់ប៉ុណ្ណោះក្នុងពេលសម្រាកនៅចាំជាបណ្ដើខ្យល់ដង្ហើមរបស់លោកយាយខ្សោយទៅជាសន្សំរហូតមកដល់ថ្ងៃប្រហោះ12កើតខែពិសាខឆ្នាំខាលពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី12ខែឧសភាឆ្នាំ2022វេលាម៉ោង 9:25 នាទីព្រឹកលោកយាយក៏បានលាចាកលោកនេះទៅដោយសន្តិភាពក្នុងសន្តានបន្សល់នៅតែការសោកស្ដាយអឡាស់អឡៃទុកឲ្យកូនចៅនិងក្រុមញាតិការលមរណៈរបស់លោកយាយត្រាន់ទិហេតគឺជាការបាត់បង់អ្នកម្ដាយជីដូនជីទួតបងស្រីអ៊ំស្រីជាទីស្រឡាញ់ដ៏ជ្រាលជ្រៅនិងខ្ពង់ខ្ពស់បំផុតរបស់កូនចៅចៅទួតប្អូនស្រីនិងក្មួយស្រីប្រមាណ60នាក់ថ្មីបិទថាការបាត់បង់ដ៏ធំធេងនេះធ្វើឲ្យមានការសោកស្ដាយ
សោកសៅក្រៃលែងក៏ពិតមែនក៏ប៉ុន្តែកូនចៅចៅទួតនិងប្អូនកូនក្មួយមិនភ្លេចពីការតបកិច្ចចំពោះមុខឡើយនោះគឺការរៀបចំធ្វើបុណ្យជាបណ្ណកិច្ចតក្កិណានុពទានដើម្បីឧទ្ទិសផលជូនលោកយាយមហាបាសិកាសូមឲ្យគាត់បានអញ្ជើញទៅសោយសុខនាឋានសុគតិភពដោយដែលបដិជ្ជប្រគុណនិងញោមញាតបានជ្រាបស្រាប់អំពីដំណើរប្រព្រឹត្តនៃកម្មវិធីបុណ្យជាលំដាប់លំដោយអស់រយៈពេល8ថ្ងៃមកហើយនេះឱកាសចុងក្រោយនេះទៀតកូនចៅចៅទួតប្អូននិងក្មួយព្រមទាំងញាតិមិត្តសាច់ឆារហិតទាំងអស់សូមឧទ្ទិសផលបុណ្យដែលកើតឡើងអំពីបុណ្យកុសលទាំងនេះជូនចំពោះមហាឧបាសិកាត្រន្តិហេតសូមលោកទទួលអនុមោទនានូវបុណ្យកុសលទាំងនេះហើយសូមអញ្ជើញទៅសោយសុខក្នុងបរមសុខ8ឃ្លៀងឃ្លាតឡើយអ្នកម្ដាយជាទីគោរពស្រឡាញ់របស់កូនអើយមកដល់ទីនេះគឺជាផ្លូវបំបែកចុងក្រោយដែលកូនចៅចៅទួតប្អូនស្រីនិងកូនក្មួយសូមអោនលំទោនសំពះកាយលាអ្នកម៉ែលោកយាយលោកយាយទួតបងស្រីនិងធំស្រីជារៀងហើយសូមលោកអញ្ជើញទៅសោយសុខនាបរលោកឲ្យបានសុខចោះពួកកូនចៅសូមចងចាំជានិច្ចនៅអវាទទូនមានដែលអ្នកម៉ែតែងតែណែនាំប្រៀនប្រដៅឲ្យកូនប្រឹងប្រែងរស់នៅដោយសច្ចរិតធម៌ជានិច្ចកាលដឹកនាំកូនឲ្យជួយយកអាសាអ្នកទីទ័លអតិពឹងដើម្បីជួយសម្រួលឲ្យពួកគេមានឱកាសបានរស់ដោយសំរម្យផងឲ្យខំប្រឹងស្រឡាញ់ហើយឲ្យអត់អោនឲ្យបានច្រើនឲ្យពួកកូនចូលចិត្តធ្វើបុណ្យម៉ែតែនិយាយថាម៉ែចង់យកទ្រព្យសម្បត្តិដែលម៉ែមានតាំងប្រមាណទៅជាមួយឲ្យអស់ដោយធ្វើឲ្យរបស់ឥតប្រយោជន៍ក្លាយទៅជារបស់ដែលមានប្រយោជន៍សម្រាប់សាធារណៈម៉ែពួកកូនសូមអរគុណដែលបានផ្ដល់កំណើតឲ្យកូនចិញ្ចឹមបីបាច់ថែរក្សាកូនផ្ដល់ការសិក្សាឲ្យកូនលើកទឹកចិត្តឲ្យពួកកូនខំប្រឹងតស៊ូនឹងជីវិតនាំកូនឲ្យរួចផុតចាកអំពីគ្រោះថ្នាក់ជាច្រើនលើកនិងរហូតមកដល់ប្រទេសអូស្ត្រាលីនេះថែមទៀតថ្ងៃនេះទៀតកតញ្ញូរបស់ម៉ែអំពើល្អទាំងឡាយរបស់ម៉ែនៅតែបន្តជួយផ្ដល់ការតំណាក់តំណងនិងសេចក្តីសុខឲ្យពួកកូនជានិច្ចពួកកូនពេញចិត្តណាស់ម្ដងញាតិបិទហៅពួកកូនថាកូនតាដានយាយហេតុម៉ែនៅឯមាតុភូមិកម្ពុជាក្រោមអ្នកភូមិយើងបានធ្វើបុណ្យតក្កិណានុពទានដើម្បីឧទ្ទិសផលជូនម៉ែមាន2កន្លែងគឺនៅភូមិព្រែកបន្ទងមួយកន្លែងនិងភូមិពោធិសាលជ្រោយទឹមកណ្ដាលមួយកន្លែងសូមម៉ែទទួលអនុមោទនាបុណ្យរបស់ក្រុមញាតិដែលស្រឡាញ់រាប់អានម៉ែបានប្រອບធ្វើជូននោះពួកកូនមានជំនឿយ៉ាងមុតមាំថាបុណ្យដែលម៉ែបានកសាងសន្សំអស់ពេលពេញមួយជីវិតដោយការធ្វើទានរក្សាសីលចម្រើនមេត្តាភាវនារបស់ម៉ែទាំងអស់នេះនឹងជួយសណ្ដោងញាតិយោងឲ្យម៉ែបានទៅឋិតនៅក្នុងឋានបរមសុខជាមួយនឹងសម្បត្តិទិព្វជាពុំខានឡើយសូមអ្នកម៉ែមេត្តាទទួលនៅសេចក្តីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតអំពីកូនកូនចៅចៅទួតកូនប្អូនស្រីនិងក្មួយក្មួយសូមថ្វាយបង្គំលាម៉ែតែត្រឹមនេះដោយសេចក្តីអាឡោះអាល័យជាទីបំផុតនៅក្នុងអវសាននៃកថានេះខ្ញុំប្រកាសណាអាត្មាភាពសូមក្រាបថ្វាយបង្គំថ្លែងអំណរគុណដ៏ជ្រាលជ្រៅជាទីបំផុតប្រគេនចំពោះបដិជ្ញគុណទាំង4វត្តដែលប្រោះប្រទាននៅសណ្ដានប្រតិស្រឡាញ់រាប់អានញោមស្រីត្រាន់ធិហេតហើយជួយជ្រោមជ្រែងដោយអស់ពីចិត្តពីថ្លើមញ៉ាំងកម្មវិធីបុណ្យរយៈពេលមួយសប្ដាហ៍នៅវត្តកេតនៈខ្មែរក្រមឲ្យមានសកម្មភាពសំរម្យនិងប្រសើរជាទីបំផុតតំណាងឲ្យក្រុមគ្រួសារសពខ្ញុំប្រគុណណាចងចាំជានិច្ចនូវប្រគុណដ៏ឧត្តុង្គឧត្តមថ្លៃថ្លានេះគ្មានថ្លៃបំភ្លេចឡើយសូមជូនចំពោះក្រុមគ្រួសារនិងញាតិមិត្តជិតឆ្ងាយដែលបានលះបង់ពេលវេលានិងទ្រព្យសម្បត្តិខ្នះខ្នែងចាត់ចែងគ្រប់កិច្ចការទូចធំធន់ស្រាលមិនគិតពីការនឿយហត់បំពេញនូវសេចក្តីកតញ្ញូកតវេទីយ៉ាងពេញលិញថ្លៃថ្នូរក្នុងពិធីបុណ្យទាំងមូលនិងការបដិសន្ធារៈ
ទាំងប្រពអាហារបង្ហាញឲ្យឃើញអំពីសទ្ធាជ្រះថ្លាជឿជាក់ក្នុងព្រះពុទ្ធសាសនាយ៉ាងមុតមមស័កសមជាគុណចៅក្រុមញាតិរបស់លោកតាដាននិងលោកយាយហេតឲ្យពិតចំពោះញាវចិត្តឆ្ងាយសូមរួមចូលរួមសម្ដែងមរណៈទុក្ខជាមួយក្រុមគ្រួសារសូមទទួលនូវការដឹងគុណពីក្រុមគ្រួសារទាំងមូលប្រសិនបើក្រុមគ្រួសារមានចំណុចណានិមួយខ្វះខាតមិនគប់អធិស្ស្រ័យសូមមេត្តាខន្តីអភ័យទោសឲ្យទានផងហើយសូមប្រទានអធិមស្វាយប្រគេនជូនចំណែកភ័ក្រផលនៃបុណ្យកុសលដែលកើតឡើងអំពីបុណ្យជាបណកិច្ចនិងតក្កណានុប្រទាននេះជូនថ្វាយចំពោះគុណម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិមិត្តក្រុមគ្រួសារកូនចៅទាំងអស់ឲ្យបានទទួលភ័ក្រស្មើស្មើគ្នាកំបីអាខានឡើយសូមអញ្ជើញអនុមោទនាបុណ្យសូមអញ្ជើញអនុមោទនាបុណ្យសណ្ដានញាតិអើយសូមអញ្ជើញអនុមោទនាបុណ្យIt's very good to listen to the biography of the disciple Trang Thihet. And now, as ladies and gentlemen and all venerable here, because of the young generation, grandchildren and great-grandchildren of disciple Trang Thihet maybe can't understand in Cambodia very well in the brief biography of disciple Trang Thihet. So now I would like to invite Venerable Samanera Tirot, one of Trang Rot as her son, becoming Buddhist monk a few days ago. Please come here to read brief biography of disciple Trang Thihet in English language, please.It's never easy, sorry. Excuse me. Just like to thank everyone for being here in this present time, especially all the monks from all the temples. Thank you. We're all here gathered today as one to remember Thihet Tran's life, strength and unconditional love. Thihet Tran, Mum,was born on the 2nd of April 1935 to a Kamagrom temple in Bretmintong village, Klang province, Kamagrom, Kampuchea Grom. Her father's name was Tachit, her mother's name was Yeipum. Mum was a devout Buddhist. She had three sisters. Mum was the oldest in the family. Her first sister's name was Auntie Nyom.And the second sister's is Auntie Sabrina. Auntie Nyom has passed away due to ill health. Auntie Sabrina and her family are here with us today. Mum loved her two sisters very much and helped to support them to a good life. When Mum was 5 years old, her mother passed away.Her father was on a mission to serve as a French military officer who was not home regularly. Mum was sent home to live with her aunties. Mum lived in many places, from the countryside to the city. She was sent to close and distant relatives.Until she reached adulthood. Mum received vocational training in tailoring. After completing her training, Mum went to work in a garment shop in Bai Chau district. In 1955, the beautiful young Thihet fell in love with a young Khmer grown man,Chandan, my dad, who also was a French military officer, also from the same province,
Clam. A year later, mom and dad, dad changed his job as a civil servant in the communication department of the government. At that time, mom was heavily pregnant and could not travel to Phnom Penh. Due to safety reasons, mom had to stay in Cambodia Krom until my oldest was born. After she recovered from childbirth, mom traveled to Phnom Penh to find dad, not knowing of his exact location. It was a dangerous and difficult time, but mom risked everything for her family to be together, a common theme throughout her life. We're so proud of her bravery. Without this, none of us would be here today. We owe our lives to her. Despite not knowing where dad was, and having no form of communication, she took her young son to the market to buy groceries. It was the first day of RSC market, and by a miracle, she found my dad. They were always meant to be together. This was the beginning of the life together. Mom and dad lived a noble life. So mom and dad were kind-hearted and full of noble virtues. They showed generosity to those in need, even extreme circumstances and food shortages. Again, a common theme throughout their life, helping others, all in need. With a good heart and generosity and great virtues, mom helped her children and family even during difficult times. Mom and dad were able to overcome all obstacles. They escaped from the brutal communist regime of Khmer Rouge, crossed dangerous war-torn lands along the Khmer-Thai border, and finally resettled peacefully in Australia. During the time, mom and dad contributed and achieved many things, such as helping to build temples in Rossmore, Bonrick, and Cabramatta, and supporting monks to study. Mum battled through many physical illnesses, surviving a quadruple bypass and daily diabetes. Despite her challenges, Mum was always positive, strong mind, and a great example to all of us. Mum began to accept that her time was coming to an end and that it would happen anytime soon. Whenever her children expressed their worries, Mum would always respond to her children calmly that she was ready to go. We are grateful that Mum did not suffer long in her final days at Liverpool Hospital. Mum passed away peacefully, surrounded by loved ones and family. Mum was the most beloved mother, grandmother, great-grandmother to her big family. We have organized this memorial service to remember the late T.H. Tran, to wish her eternal life. We love you, Mum, and we all miss you. Dearly, someone going. Thank you. Some day, rot an anti what the pizza on the chop high, come with even tattoo. Snumpaka and assume.
រតនាព្រះប្រគុណរតនានៃព្រះអង្គម្ចាស់ចំណាប់អរំព្រះគ្រូសិលាថាវរោលោផាលីលោកផាលីចៅអធិការវត្តធម្មសម្ពីសូមព្រះអង្គនិមន្តមកទីនេះដើម្បីធ្វើការស្មូតតាមបាទណាសូមរត់និមន្តព្រះមុនមលោកអធិការជាកូនធំហើយខ្ញុំកណាសូមរតនានិមន្តព្រះព្រះគ្រូចៅអធិការវត្តរស់ស្មោសូមព្រះអង្គព្រះអង្គជាកូនធររបស់លោកតាចង្ដាននិងលោកយាយត្រង់ទីហេតុដែរបាទសូមព្រះអង្គមានចំណាប់អារម្មណ៍ខ្ញុំគណាសូមនមស្ការព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលជាព្រះធេរៈដែលមានវសាចាស់ជាងខ្ញុំគណាព្រះអង្គសំណាងនៅវត្តបុណរិទ្ធមួយវិញទៀតដែលខ្ញុំគណាសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តទាំង3វត្តទាំង4វត្តពីមែលប៊ូនផងមកចូលរួមក្នុងកម្មវិធីបុណ្យសពរបស់ញោមត្រាន់ទីហេតហើយមួយវិញទៀតដែលអាត្មាភាពក៏សូមចម្រើនពរដល់ក្រុមគ្រួសារកូនចៅរបស់ឧបាសិកាត្រាន់ទីហេតផងមួយវិញទៀតក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទឧបាសកឧបាសិកាទាំងអស់ដែលបានមកចូលរួមក្នុងកម្មវិធីដង្ហែសពរបស់ញោមស្រីឧបាសិកាត្រាន់ទីហេតមកចូលនៅទីបច្ឆាជាលើកចុងក្រោយនេះដោយសេចក្តីស្រឡាញ់រាប់អានរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមក្នុងឱកាសនេះមួយវិញទៀតអង្គខ្ញុំកណាមិនបានលើកវែងទេដោយសារថាហេតុផលដែលអង្គខ្ញុំកណាអាត្មាភាពក្នុងនាមចឹងបាទដែលអង្គខ្ញុំកណាក្នុងនាមជាគុណធរដែលគាត់ជួយទំនុកបំរុងក្នុងការសិក្សានៅទឹកដីភ្នំពេញនៅប្រទេសខ្មែរខ្ញុំកណាសុំកាត់តែមួយវិញទៀតដែរគាត់នៅមានបជនគាត់សួរអង្គខ្ញុំកណាអាត្មាភាពថាលោកកូនខ្ញុំកណាប្រតិបត្តិនៅព្រះពុទ្ធសាសនាមានចំណុចណាខ្វះខាតទេអង្គខ្ញុំកណាអាត្មាភាពបានយល់ពីបតីទឹកចិត្តរបស់ញោមប្រុសត្រាន់ដាននិងញោមស្រីត្រាន់ធីហេតដែលជាឧបាសកនិងឧបាសិកាអ្នកមានជំនឿក្នុងព្រះពុទ្ធសាសនាដ៏មុតមមួយដែលអង្គខ្ញុំកណាយល់ឃើញថាទ្រឹស្ដីរបស់ព្រះពុទ្ធដែលសម្ដែងមកក្នុងទាន3នេះគឺដើរត្រឹមត្រូវអត់មានខុសទី1ញោមស្រីរក្សាឧបោសថសិលនិងរក្សាសិលត្រឹមត្រូវក្នុងព្រះពុទ្ធសាសនាទី2ញោមស្រីបានបំពេញទានមិនចំពោះព្រះភិក្ខុសង្ឃអង្គណាមួយហើយទីវត្តអារាមណាក៏ដោយប្រសង់ដែលនិមន្តមកដល់ប្រទេសអូស្ត្រាលីក្តីក៏ញោមបានបំពេញទាននឹងថ្វាយដល់ភិក្ខុសង្ឃអង្គនោះអត់មានរើសបុគ្គលអង្គណាមួយឡើយនេះជាត្រឹមត្រូវក្នុងព្រះពុទ្ធសាសនាចំណុចទី3ដែលញោមរក្សាស្ដាប់នៅធម្មវិសេសទេសនា
ៅកម្មវិធីបន់នៅទីវត្តក្តីនៅគេហដ្ឋានក្តីជាធម្មទាននេះគឺក៏ប្រតិបត្តិជារៀងរហូតក្នុងសិលសមាធិក៏គាត់តែរក្សានៅសមាធិជារៀងរាល់ថ្ងៃនៅគេហដ្ឋានអញ្ចឹងសិលសមាធិបញ្ញារបស់ផងគាត់គាត់បានបណ្ដោះគ្រប់គ្រាន់ទាំងអស់ដោយអង្គខ្ញុំកណាអាត្មាភាពថាញោមមិនខុសទេញោមដើរត្រូវហើយមាគាប្រពុតដែលសំដែងហើយនឹងប្រាប់ផ្លូវដល់ញោមនេះញោមប្រតិបត្តិជាប្រចាំថ្ងៃញោមនឹងបានរួចចាក់ទុកនៃទុះអបាយភូមិគឺអត់កើតទេកើតតែមនុស្សនឹងទៅជាទេវលោកនេះជាចំណុចដែលញោមគាត់ប្រតិបត្តិជារៀងរហូតដល់អាយុអស់សង្ខាររបស់ផងគាត់នេះអង្គខ្ញុំកណាបានយល់ជាចំណុចប៉ុណ្ណឹងហើយជាដើរការដែលគាត់ប្រតិបត្តិនឹងគឺត្រឹមត្រូវហើយខ្ញុំអង្គខ្ញុំកណាអាត្មាភាពមិនមានបទការច្រើនទៀតទេសូមប្រគិនពូនិងអរប្រគុណអរប្រគុណបកណ្ណាគ្រប់ព្រះអង្គដែលបាននិមន្តមកចូលរួមនៅកម្មវិធីក្នុងឱកាសនេះហើយនឹងជូនបនកុសលដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមនៅក្នុងកម្មវិធីបននេះសូមឲ្យបានបនកុសលស្មើគ្នាសូមអនុមោទនីណានំណាសូមក្រានថ្វាយបង្គំនមស្ការប្រជុំបីនិព្វត្រៃរតណាសូមថ្វាយបង្គំមស្ការព្រះមហាធេរៈនិងគណៈកូនចាស់ដែលជានវៈភិក្ខុនិងនវៈសាមណេរដល់ជាដីគោរពព្រមទាំងសូមចរានពោញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសកូនចៅចៅទួតក្រុមគ្រួសារនៃឧបាសិកាត្រាន់ធិហេតឬក៏ត្រាន់ដានដែលបានទូមរណភាពទៅទាំងនៅក្នុងហូលឬក៏ក្រៅហូលដោយបានស្ដាប់នៅវិយោគកថាដែលបានរៀបរាប់អានដោយព្រះភិក្ខុវិរិយធម្មោទាថេតមាននៅសិក្ដីក្តឹកក្ដួលអ៊ូលអនៅដំណើរជីវិតរបស់ឧបាសិកាត្រាន់ធិហេតប៉ុន្តែមិនមែនបានជាដីថាឧបាសិកាមានភាពទុក្ខលំបាកឬក៏មាននៅឧបសគ្គរាំងស្ទះទេចឹងទៅក៏នឹកឃើញដល់ព្រះពុទ្ធដីកាដែលព្រះអង្គបានត្រាស់សម្ដែងថាចោតិចោតិបរាយណោបុគ្គលដែលមានបុណ្យបានធ្វើបានសាងសន្សំបានបំពេញមកហើយមកក៏ភ្លឺហើយត្រឡប់ទៅវិញក៏ភ្លឺចោតិចោតិបរាយណោត្រង់ចំណុចនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដល់4ចំណែកក៏ប៉ុន្តែលើកតែមួយចំណែកហ្នឹងហើយចង់បញ្ជាក់ត្រង់ឧបាសិកាដែលមានប្រសាសន៍ថាម្ដាយមានទ្រព្យសម្បត្តិទាំងប៉ុន្មានប្រមាណម្ដាយសូមយកទៅតាមខ្លួនទាំងអស់កន្លែងហ្នឹងគឺជាចំណុចមួយដែលគួរដល់ការពិចារណាសម្រាប់ពួកញោមអាត្មាភាពហើយជាពិសេសគឺញាតិញោមទាំងអស់ហ្នឹងពិចារណាគឺធម្មតាទ្រព្យសម្បត្តិយើងយកទៅតាមខ្លួនហ្នឹងយកទៅយ៉ាងម៉េចបានគឺបានដឹងថាដូចដែលព្រះភិក្ខុទៀតហេតបានអានមកអញ្ចឹងថាចម្រាញ់នៅទ្រព្យសម្បត្តិដែលជារបស់គ្រោកគ្រៀតឲ្យទៅជារបស់ល្អឥតសុខុមបានដឹងថាធ្វើរបស់ដែលមិនមានសារៈប្រយោជន៍ឲ្យទៅជារបស់មានប្រយោជន៍ហ្នឹងហើយមួយទៀតឧបាសិកាបានបន្សល់ទុកនៅស្នាដៃដ៏ចំណានចំណានដែលគួរជាទីគោរពគួរជាទីជ្រះថ្លាដូចជាកិច្ចការងារកសាងទីវត្ត
ព្រះបដិមានៅក្នុងវត្តកេតនរស្មោហើយនឹងសមិទ្ធិផលដទីទៀតច្រើនណាស់ដែលគ្រាន់តែយើងដើរចូលទៅឃើញនៅសមិទ្ធិផលរបស់ឧបាសិកាត្រង់នេះហើយដែលថាចោតិបរាយណោគឺអ្នកដែលមកភ្លឺបានន័យថាមកកំណើតនឹងបាននៅសេចក្តីសុខហើយដល់ពេលអស់ជីវិតទៅត្រូវទៅបដិសន្ធិនៅក្នុងសុគតិភពថែមទៀតសំបីតែជាមនុស្សឬក៏ជាទេវតាអានេះសំខាន់ណាស់អញ្ចឹងគឺយើងទាំងអស់គ្នាបាននៅការពិចារណាគឺថាយើងអាចយកនៅអ្វីៗទៅតាមខ្លួនបានតាមរយៈនៃការចម្រាញ់នៅរបស់ដែលมันមានសារៈมันមានខ្លឹមសារឲ្យទៅជារបស់មានសារៈខ្លឹមសារពោលគឺធ្វើរបស់នឹងដែលមិនមែនជាបុណ្យឲ្យទៅជាបុណ្យនឹងតែប៉ុណ្ណឹងដែលខ្ញុំណាស់អាត្មាភាពនិកលឹកឃើញចង់ពោលចង់ចូលរួមដែលជាវិយោគកថាក៏ដូចជាធម្មកថារំលឹក I just would like to say a few words in regard to Mrs. Trantihit, who has very famous in generosity and prosperity and very well known amongst Buddhist people, whether in Australia or outside of Australia. Even though I'm staying here for more than 10 years, I never see her in face for the last 14 years or 13 years. But I know I heard her name, her husband's name. I heard someone come to tell me about Mr. Trandan, especially Trandan, I heard a lot. And Trantihit, not much, but she's very, very generous, kind, and genuine in practicing generosity, morality, also compassion, loving kindness, sharing to support, to help others. That's what she said. I will bring all the properties, all the belonging that which conventionally saying like mine with me. We all understand we can't take anything with us when we leave this world to the next life. But as we are intelligent, smart enough, we can take whatever we want. But we have to transfer or convert the property or belonging into the good deeds, the merit or wholesomeness. Because something as a property, even though you think as yourself or belong to you, but still it's not you, still not belong to you. When you leave this world, everything is like left behind. But when you convert them into good deeds, your mind becomes pure. Your mind becomes genuine. Your mind becomes calm. Your mind becomes peace. So when you die with peace. So therefore the Buddha said, Jyoti Parayana, it means you come in the light and then also when you depart from this world with the light. Most of the people come in the dark and also when they leave this world, going to the dark. That means when they come to this world, they don't do, they come in this world, they born in the unfortunate family or difficult family, hard family.
poor family that mean come in the dark, and also they don't do anything good. When they die, they go in the dark. That's what the briefly what the Buddha taught us about. So thank you very much. I would like just say a few words like this, and I will let the program to the MC. Thank you. បន្តមកទៀតខ្ញុំសូមអញ្ជើញលោកជាវិចិត្រសូមជួយលើកមកកាន់ទីនេះដើម្បីធ្វើចំណាប់អារម្មណ៍2នាទីបាទសូមអរគុណសូមរំអត់កាយគិរវៈវិចារចិត្តប្រណិប្រណមគុំប្រគុណប្រតនត្រ័យជាទីគ្រប់សក្ការៈសូមគិរវៈភក្តីមេត្រីស្និទ្ធស្នាលចូលរួមធ្វើការសោកស្ដាយចំពោះគ្រួសារសាច់ញាតិនៃលោកយាយវាសិកាតាមទីហេតុជើងបានធ្វើកម្មវិធីនៃបញ្ញកម្មការកន្លងមករហូតដល់ថ្ងៃនេះគឺដើម្បីឧទ្ទិសមគ្គផលកុសលផលបុណ្យជូនចំពោះលោកយាយឧបាសិកាតាមទីហេតុដែលធ្វើការកិរិយាទៅកាន់ប្រឡូកសូមឧទ្ទិសជូនវិញ្ញាណខន្ធចំពោះឧបាសិកាដែលខ្ញុំកាន់ណាខ្ញុំផ្ទាល់ធ្លាប់តែប្រកាន់ខ្ជាប់នៅនិច្ចសិលតាំងពីក្មេងវ័យរហូតដល់បច្ចុប្បន្នរួមសំនឹងគុណបការគុណនៃលោកយាយឧបាសិកាដែលបានធ្វើការកសាងសម្រាប់សង្គមជាតិផ្នែកអាណាចក្រនិងពុទ្ធចក្រស៊ីដនីទីថ្មីនៃអូស្ត្រាលីជួបឧបាសិកាហើយនឹងស្វាមីសួរនាំដឹងហេតុកាលពីអតីតហោហែប្រក្តីពេលជួបគ្នាគាត់គឺជាមេតុភរិយាជាសិកភគនីជាសក្ខីភិតរៈភក្តីដល់ស្វាមីលោកត្រាន់ដានលោកត្រាន់ដានក៏ជាបុគ្គលិកម្នាក់នៅក្រសួងកុសលការនៅព្រះរាជណាចក្រកម្ពុជាចាប់តាំងពីឆ្នាំ1957ជាមួយនឹងសាច់ញាតិរបស់ខ្ញុំពីរនាក់ដែលគាត់ជានាយកដ្ឋាននៃការផ្សាយវិទ្យុនិងសារទូរទស្សន៍កាលកន្លងមកក្រោយមកសាច់ញាតិរបស់ខ្ញុំបានផ្លាស់ប្ដូរទៅក្នុងសភានិងប្រសិទ្ធិហើយក៏ធ្វើមរណកាលចោលគាត់ដោយឡែកគឺបុណ្យកុសលរបស់គាត់បានរស់រានមានជីវិតដល់បច្ចុប្បន្នជាមនុស្សចិត្តធម៌កម្រមានសន្សំបុណ្យទានដោយជ្រះថ្លាសទ្ធាលោកមានដោយករុណាជឿលើសាសនាសមណគោតមជាមនុស្សអត់ធន់ចិត្តអំណត់ជឿជាក់ប្រកបចិត្តកាយព្រមព្យាយាមកសាងនិងឧបត្ថម្ភរឹកពីសំរុំទាំងចិត្តប្រាណមនោរម្យជុំជាក់មរញាតខ្លាអង្គុយដេញដើរគ្រប់ទីឋានប្រជាប្រយភាពរៀបសន្តានដាក់ប្រាណចិត្តកាយថ្វាយសាសនាបដិបត្តិខ្ជាប់ខ្ជួនមួនសុក្រិតវិចារចែងពិតគិតមេត្តាសន្តោប្រោប្រាញាតសាច់សាក្នុងឧបេក្ខាស្មោស្មោះស្ម័គ្រស្មោះមានព្រំវិហេធរស្គាល់បុណ្យបាបសាងល្អដរាបដោយសមណោះគ្មានចិត្តវេកវេរេគៀនកោះធ្វើបុណ្យចំពោះស្មោះកុសលលោកយាយធ្វើទានហ៊ានជឿជាក់ចិត្តអត់ថ្នាំងថ្នាក់ដាក់តម្កល់សាបព្រោះពួយបុណ្យទុនទុកផលកុសលនៅមានស្ពានត្រៃសុខដោយអំពើគុណអ្នកមេងសាងក្នុងចិត្តសັດស្អាងតម្កល់ទុកផលបុណ្យលោកមានទានប្រមុខសូមបានសោយសុខមនុស្សសូឋានកូនចៅវិញ្ញាតមរៈអ្នកនៅក្រោយសូមឲ្យឧបាសកាឈានដល់បានសុខសួរនិពានទីក្សេមក្សាន្តកូនក្មួយគ្រប់ប្រាណបានរីករាយលោកអ្នកសប្បុរសទាំងអស់គ្នាសូមបានសុខជាលុះដល់នាយអាយុយឺនយូរវែងអន្លាយសប្បាយមនោរម្យជុំកូនចៅខំសាងកុសលផលជាទានជាស្ពានមគ្គផលដល់ញាតិផៅចាក់ផុតរោគាវាសោកសៅបាននៅសវត្ថិភាពរៀងរៀតទៅអរគុណលោកជាវិចិត្រមានកំណាប់ទាំងពីរោះរបស់ក្បាយម្ដងពីលក្ខណៈធរនិងមរណភាពនៃឧបាសិកាទាំងទីហេតុបន្តពីនេះតទៅទៀតយើង
ដល់វិធីជូនផ្កាសពជូនផ្កាសពនឹងអមហែដោយស្មូតប៉ុន្មាននឹងមិននឹងជូនផ្កាសពខ្ញុំបាទសូមឆ្លៀតពេលបន្តិចជូនសូមជម្រាបជូនដំណឹងគុណនឹងនៅក្នុងកម្មវិធីបុណ្យជាបណកិច្ចនិងតក្កណានុពទានដើម្បីឧទ្ទិសផលជូនដល់លោកយាយត្រឹងទីហេតឧបាសិកាត្រឹងទីហេតដែលចាប់ផ្ដើមតាំងពីថ្ងៃទី14ខែឧសភាឆ្នាំ2022មកដល់ថ្ងៃនេះទី21ខែឧសភាឆ្នាំ2022អរិយពេល8ថ្ងៃសរុបចំនួនបច្ច័យដែលញាតិមិត្តសាច់សាលិហិតនិងបងប្អូនទាំងអស់ដែលមានសប្បុរសមកចូលក្នុងពិធីបុណ្យសពលោកយាយត្រឹងទីហេតនេះមានចំនួនបច្ច័យទាំងអស់ហ្នឹងណា45,915 ដុល្លារ45,915ដុល្លារហើយមានចំនួនមនុស្សគ្រួសារដែលមកចូលរួមចូលកុសលក្នុងពិធីបុណ្យហ្នឹងមានចំនួន254គ្រួសារ I would like to say in English a little bit in the commemoration to theMemorial funeral service of the elder disciple Trang Thi Hek start from the 14th of May 2022 until today 21 May 2022 is the period of 8-day period and all friend relative friendLike, especially children, grandchildren, great-grandchildren come to contribute and donate the money to make the memorial service funeral to becoming very, very beautiful indeed in order to dedicate to 20 head. And we collect the money all together that everyone donate.For 8 days, now $45,915. And the amount of people coming, like a family coming to donate, 254 member family who come to support and donate the money for today. Thank you very much for supporting the memorial service of the elder, Trang Thi Hek today. Thank you.បន្តពីនេះតទៀតខ្ញុំនឹងដល់កម្មវិធីដាក់ផ្កាជូនសពបាទសូមនិមន្តព្រះអង្គស្មូតសូមព្រះអង្គនិមន្តស្មូតព្រះអង្គនៃកល្យាណធិធរោកៅពូកល្យាណធិធរោកៅពូវិធីដាក់ផ្កាហ្នឹងគឺមកកណាមុនមុនដាក់ពីខាងឆ្វេងដាក់ពីខាងឆ្វេងចេញមកស្ដាំណាតាពីប្រសងហើយកូនចៅកូនចៅឈឺយប់កាណាឡូវហ្នឹងអើប្រសងមិនបើកសិនកណាលោកកូនណែប្រសងតែទៅជាកូនជាមួយអីហ្នឹងហើយសាច់ទៀតហ្នឹងមិនបើកសិនហើយចាំដល់នេះឲ្យបានដល់ភៀវបានដល់ប្រសងជាបន្តបន្តហើយដល់មកកូនចៅចៅពួតអីហ្នឹងបានភៀវបាទសូមអញ្ជើញបាទពីឆ្វេងទៅស្ដាំសុំក្រោកឈួនទាំងអស់គ្នាបាទសុំក្រោកឈួនទាំងអស់គ្នាលាបលើដែលផ្លាមើយតាលាបលើក្របបីយេតែផ្លាមប្រាលាបីតែអើយសែនស្ដាយកាយវងវិញព្រែងខ្លួនពីក្មេងក្លៀងដល់ឡាយកាំមិនតានបានធ្វើគុណណាវៃខ្លាំងស្រាំតែ Oh, boy.
ដោកស្ដាំអានិការងអាយដោយកលអំសូនសងរូបនេះអត់មានណាបានយោអ្វីជាពុំនឹងកាយលិញស្ដងស្ដាំដោយគុលខើមាបងក្រំស្រីបងកូនចៅយោគុនម៉ែអើយយាយតាសំអនណាយឡើកែងលោកខ្ញុំខំអើយដោយការធ្វើខំស្គងទៅលើនឹងទាំងឡាយលាព្រះអង្គណាយ
Thank you.